It's cooking time. ទឹកនិកជនទាំងអស់គ្នាបានត្រៀមខ្លួនរួចឬនៅជាមួយនឹងការបង្ហាត់បង្ហាញនៅមុខម្ហូបថ្មីនាសប្តាហ៍នេះខ្ញុំនឹងបង្ហាញបងប្អូននៅមុខម្ហូបមួយមុខទៀតដែលមានឈ្មោះថាតៃងួនឆាមបើទុំជួបគ្នារៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 11ព្រឹក Good food, good life from Sai Hok Heng Cooking Time.